1 2 3 OK សត្វធ្វើអញ អឺសត្វហាញ់ជើងណាន សត្វអញអត់ដឹងទេនេះអត់ដឹងមានជើងអត់ហង ជាប្រភេទសត្វហោះសត្វហើរ វានៅក្នុងទឹក អីអត់ដឹងធ្វើជើងណានទេ អត់ដឹងទេដឹងតែអញស្អប់ នៅក្នុងទឹក នៅក្នុងទឹក នៅក្នុងទឹកហ្នឹងគេចិញ្ចឹមអត់ គេចិញ្ចឹមក៏បានអត់ក៏បានដែរឃើញស្រុកគេខ្លះគេយកទៅចិញ្ចឹមណា តែខ្មែរអត់ទៅចិញ្ចឹមទេត្រូវអត់ ខ្មែរយើងអត់ដែរអត់ដែរឃើញទេ ប៉ុន្តែមាននៅក្នុងស្រែអត់ នៅក្នុងស្រែនៅក្នុងបឹងនៅក្នុងយល់ទៅឲ្យ សំខាន់នៅខ្មែរមានត្រូវអត់ ខ្មែរមាន ពណ៌អីគេ ពណ៌រឿងកម្ៅអត់ទេមិនមែនទេមិនមែនកម្ៅទេឬពណ៌ខ្លះស តែមានជើង ពណ៌ ដែរ ខ្លះក្រហមពណ៌ខ្លះកម្ៅ មានជើងដែរ ហើយជាមានដែរអត់ទេ អត់ច្បា ឥឡូវទំហំវាប៉ុណ្ណា វាមានធំមានទូច ហូបបានយូរអត់ យូហើយវាខូនយកវាអណា មែន មែន វាខូនយកវាអ អបែបម៉េច អបាអបាចង់លេបថ្ងៃទៅហ្មងណា អាកាច អត់កាចទេ កពើ មែនទេ ឆ្លើង មែនទេ ប៉ុណ្ណា ល្មមទេមានមានវ៉ៃនេះមានអាមានអា អូចឹង មានអាអី អត់មានសមត្ថភាពលេបលេបយើង អត់ទេលេបយើងអត់បានទេតែវាវាខូនយកនេះហ្មងវាអូហ្មងណា ស្អីខ្ញុំឃើញថ្ងៃអ វាស្រឡាញ់ថ្ងៃមកណាអត់វាឃើញថ្ងៃនោះអត់មិនធម្មតាទេចាំថ្ងៃច្បាស់ អឺ តាមទឹក តាមទឹក អឺខ្លាំងណាស់មានហ្នឹង អឺវែងក៏ខ្លី ល្មម ពោះ អត់ទេវាមានវាមានវែងមានខ្លីមានសមានចង្អានមានរឿងបែកក្រហមក៏រឿងកម្ៅធម្មតាមានហ្នឹងបាប់អត់មានជើងទេអត់មានជើងទេអឺអត់មានអត់មានជើងទេត្រូវហើយមានហ្នឹងវា វា វាមែនលូននេះ អូវាវាយឺតយឺតណា អន្ទង់ អត់ទេ អត់ចិត្តទេហ៎ អត់ចិត្តណា អស់ អត់ហើយហ៎1 2 3ទៀក ទៀកមិន មានហ្នឹងទៀត ទៀកនៅក្នុងព្រៃហ្នឹង អត់ទេទៀកនៅក្នុងស្រែក៏មានដែរហក់កធំថ្ងៃតង់បោតឈាមថ្ងៃលើណា តែចាំមើលបងប្អូនខមមិនណា យ៉ា ទៀកនៅក្នុងព្រៃឬក៏ក្នុងទឹក អើ អាចុះទៀកនៅក្នុងទឹកបានតា អត់ទេទៀកច្រើននៅក្នុងព្រៃ ហើយនៅក្រោមស្លាបឈើ អ អឺហើយវាហក់មកត្រូវអត់ អើមុខវាដូចអញ ខ្ញុំ តបទេ ពណ៌អីគេ ហ៎ពណ៌វាមានពីរបីពណ៌ពេលខ្លះពណ៌ឈើពេលខ្លះពណ៌អាវអញ តកើ អត់ទេ មែនបើវិញវិញបកចាំធ្វើបៃបកបៃតង អឺ ពណ៌បៃតង តកើហ្នឹងឯងប៉ុណ្ណា កញ្ចាញ់ចេក ខ្លាយ អើណា អី សត្វហ្នឹងធំអស់ប៉ុណ្ណា អឺធំអស់ប្រហែលជាប៉ុនបាត់ដៃ មាននឹងធំខ្លាំងដូចតកែងឯមុនទៅលើហើយធំខ្លាំងប៉ិនបាត់ដៃស្អុយអត់ អត់ស្អុយទេ ពណ៌អី មានជើងអត់ មាន ជើងម៉ាស់ផែម៉ាន មានជើងហើយសត្វហ្នឹងហ្នឹងឯងពឹសហ្នឹងណា ខ្មុំ អត់ទេខុស ខ្មុំស្អីហ៎ប៉ិនបាតដៃហ៎ អឺ ចង់និយាយថាមានជើងប្រហែលម៉ានជើង4ឬក៏ជើ ជើ ង ងជើងប្រហែលជា5អឺមើល6ហើយ សត្វហ្នឹងគេចិញ្ចឹមអត់ឬក៏នៅក្នុងព្រៃឬក៏នៅក្នុងផ្ទះតែឯងឯង នៅក្នុងព្រៃហើយចូលចិត្តកន្លែងត្រជាក់ត្រជាក់សងំយកពឹស ចេះហោះអត់ អត់ទេ វាដើរមែន ហ៎ អឺនេះអឺអីគេអត់ទេអាមានគូតនេះហ៎អាមានគូត សត្វហ្នឹងនៅស្រុកខ្មែរមានអត់ អាមានគូតវាកោងចុកអត់កញ្ញាតន្ត្រី ស្អីហ៎ កញ្ញាតន្ត្រី ទូទេ ហីអាធំប៉ុណ្នេះហ่ะមានធំដែរឥឡូវកញ្ញាតន្ត្រីទៅអត់ ហើយ អា កឃើញពេលអញឃើញកោងទៀតវាស្ងាត់មកអត់អីសម្រាប់បងប្អូនណាដែលគាត់កំពុងតែស្វែងរកជាមួយនៅផលិតផលជួយកាន់អញទីមកសម្រាប់បងប្អូនណាដែលគាត់កំពុងតែស្វែងរកជាមួយនៅផលិតផលដែលធ្វើឲ្យមុខបងប្អូនសភ្លឺថ្លាបាត់រោស្ដើងកទួលសរសៃក្រហមសំខាន់ណាព្យាបាលរកបញ្ហាស្បែកមុខហ្មងបងប្អូនហើយបងអាចប្រើតាមអាសិតនេះស្បែកមុខបងឯងស្អាតគីឡូកន្លះ skin ដូចការ៉េហ្មងនិយាយកាត់ពិតហ្មងបងប្អូនអើយល្អប្រើខ្លាំងហ្មងចឹងសម្រាប់បងប្អូនណាដែលគាត់ចង់បានស្បែកមុខសភ្លឺថ្លាគីឡូកន្លះ skin អ្នកនរនេះកុំភ្លេចប្រើប្រាស់ជាមួយនឹង set មីលីគីឡូ មកពេលជួយអញត អញរាប់តែឈុតមុខទេអត់មើល តមួយពីរបីសម្រាប់បងប្អូនដែលគាត់ចង់បានស្បែកស្អាតកុំភ្លេចជាមួយនឹងឈុតមុខ Billy Glow ចាស់នេះអត់ចាប់ទេអូ